មុនព្រះអង្គធម្មវណ្ណទិស័យច័ន្ទមณีដើម្បីចូលរួមក្នុងពិធីបុណ្យឆ្លងខ្លោងទ្វារនឹងដែរណាបងប្អូនហើយខ្ញុំមកប្រហែលជាល្ងាចហើយម៉ោង 5:75 ណាបងប្អូនដូចឡើងភ្នំអញ្ចឹងបងប្អូនដើរឡើងភ្នំហ៎សំប៉ុណ្ណេះពូណាអូហត់ដើរសំគឺអូមកលើភ្នំហ្នឹងទៅដើមឈើហើយកន្លែងនេះអាស្រមឈ្មោះគឺអាស្រមគិរីរុក្ខារាមហ្នឹងបងដូចវត្តនេះនៅក្នុងមកទួដីហ្នឹងអត់មានផ្ទះទេបាទហ្នឹងមកទួហ្នឹងអត់មានផ្ទះតែជួយនេះមានខាងក្រៅទៅមានបាទមានប៉ុន្តែគាត់ទៅចូលមកដល់ក្នុងហ្នឹងពឹបស្ងាត់ហ្មងមានសលេងសัตว์អត់នេះចូលណាម្ដងចូលហ្នឹងមានជាសាំងបើចូលនៅលើនឹងភ្នំមិនស្ងាត់គេឲ្យនៅតាមជាជើងក្រុមហ្នឹងអត់មានផ្ទះនៅទេអូនៅតែខាងក្រៅទេយ៉ាខ្ញុំឆ្ងល់ខ្ញុំកូនសើដើមឈើដែលងាប់គឺថានៅទាំងអស់នៅអត់ហ៊ានយកទេយកទៅណាបើកន្លែងសការៈបូជាអត់មានហ៊ានយកទេបាទជំរាបសួរបងប្អូនពុកម៉ែលោកយាយលោកតាទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមកប្រាប់នៅព័ត៌មាននៅបុណ្យពុនឆ្លងខ្លោងទ្វារបងប្អូននិងបុណ្យផ្កាប្រាក់សាមគ្គីណាបងប្អូននៅអាស្រមនេះអាស្រមគិរីរុក្ខារាមនេះខ្ញុំថតឡើងធ្វើឲ្យបងប្អូនមើលអាស្រមគិរីរុក្ខារាមដែលស្ថិតនៅក្នុងភូមិទឹកល្អស្រុកលាបអៀខេត្តកំពង់ឆ្នាំងហើយបងប្អូនហើយនេះក៏បាននិមន្តព្រះអង្គធម្មវណ្ណទិស័យច័ន្ទមณีដើម្បីចូលរួមក្នុងពិធីបុណ្យឆ្លងខ្លោងទ្វារនឹងដែរណាបងប្អូនហើយទីទៀតខ្ញុំទៅថតថ្លោងទ្វារនឹងរបងឲ្យបងប្អូនបានទស្សនាណាមកថ្ងៃពហស8រោចខែពិសាខឆ្នាំរោងឆស័កពុទ្ធសករាជ2568នេះបងប្អូនត្រូវនឹងថ្ងៃទី30ខែឧសភាឆ្នាំ2024អាស្រមគិរីរុក្ខារាមណាបងប្អូនហើយនេះគឺឆ្លងខ្លោងទ្វារអាស្រមហ្នឹងនេះខ្លោងទ្វារស្អាតហើយនឹងនេះលវងកំពុងធ្វើលវងបងប្អូនលវងណាអានេះរូបទៅលវងនៅអាស្រមហើយតិចទៀតខ្ញុំនឹងទៅថតដិតយកទិដ្ឋភាពអាស្រមនៅខាងក្នុងនៅក្នុងហ្នឹងណាបងប្អូនលោកជាងគាត់កំពុងធ្វើកុំភ្លេចលោកយាយលោកតាអាចអញ្ជើញមកចូលរួមនៅក្នុងថ្ងៃ800ខែពិសាខហ្នឹងដែលត្រូវថ្ងៃ30ឧសភានៅក្នុងខែហ្នឹងចុងខែហ្នឹងណាណាបងប្អូននេះខ្ញុំនឹងថតនៅផ្លាកដែលព្រះអង្គនឹងនិមន្តចូលរួមនៅក្នុងពិធីបុណ្យឆ្លងខ្លោងទ្វារហ្នឹងណាបងប្អូននេះបាទហើយនេះខាងក្នុងអាស្រមនៅអាស្រមនេះដូចនៅលើភ្នំអញ្ចឹងបងប្អូនខាងក្នុងមានដូចជាភ្នំអញ្ចឹងនេះកន្លែងអានេះដូចរោងបុណ្យណាពូណានេះកន្លែងរោងលោកយាយលោកតាមកគោរពសាលាឆាន់ណាសាលាឆាន់មក
ស្រោមហ្នឹងអត់មានមានវត្តទេគ្រូណាអូច្រឡំមានវត្តមានមានលោកដែរអត់មានទេអត់មានលោកអត់មានតែយាយជីដូនជីបាទមានគណៈកម្មការគណៈកម្មការមកបោះច្រាស់ហើយឬណាបោះច្រាស់មកសុំសិលសុំអីនៅហ្នឹងដែរសិលទៅអីអូបាទបាទនេះហើយទិដ្ឋភាពបងប្អូនទិដ្ឋភាពនៅក្នុងស្រោមហ្នឹងនេះគឺនៅលើភ្នំហ្មងណាបងប្អូនហើយខ្ញុំអូទៅចដាលឡើងទៅលើស្រោមទៅទៀតណាពូឡើងទៅលើទៀតចឹងអូហើយនេះនៅលើនេះគឺភ្នំភ្នំហ្មងបងប្អូនភ្នំឥឡូវនេះខ្ញុំធ្វើដំណើរបន្តិចតែហត់អត់បានឡើងទៅលើដែរថាថ្ងៃនេះណាមួយជិះកាត់មកតាមនេះក៏ឃើញទៅក៏បានថតដើម្បីផ្សព្វផ្សាយឲ្យបងប្អូនពុកម៉ែលោកយាយលោកតាបានដឹងអំពីថ្ងៃបុណ្យហើយក៏ជាថ្ងៃដែរព្រះអង្គធម្មវណ្ណវិស័យច័ន្ទមនីដែលព្រះអង្គនឹងនិមន្តមកចូលរួមក្នុងកម្មវិធីបុណ្យឆ្លងឆ្លងទ្វារហ្នឹងណាបងប្អូនហើយខ្ញុំមកប្រហែលជាល្ងាចហើយម៉ោង 5:75 ហ្នឹងបងប្អូនហើយនៅនេះស្ងាត់យើងស្ងាត់ងាត់នេះផ្លូវទៅឡើងទៅអងលើផងលើអូននៅលើមានប៉ងណាពួកចុះហើយមានយាយជីមានអត់ទេអត់មានទេអត់មានទេអូអត់មាននៅលើហ្នឹងអត់មានទេមានតែកន្លែងយើងទៅគ្រប់ពុជាហើយទៅបន់ស្រន់អីអូយើងបន់ស្រន់អីណាអូកន្លែងនេះតាំងសមាធិតាំងអីដូចស្ងប់ស្ងាត់ល្អពួកណាហ្នឹងហើយនេះសួរដើមឈើធំធំហ្នឹងហើយអត់មានហ៊ានកាប់ទេបាទអត់ទេគេអត់ប៉ះពាល់បាទមានអីប៉ះពាល់បងមួយកន្លែងតំបន់ខាងតំបន់ស័ក្តិសិទ្ធិមិនមែនទេពូណាហ្នឹងហើយមួយដើមឈើនោះតំបន់ស័ក្តិសិទ្ធិហើយដើមឈើធំធំហ្នឹងនេះតើលើមានកន្លែងព្រះអង្គហើយមានបងប្អូនឯងយើងបានឡើងទៅលេងនៅលើហ្នឹងអត់ពូគេឡើងទៅដល់លើអត់មានទៅរត់ហ្នឹងចឹងបាទឡើងទៅដល់លើហ្នឹងពូនាំផ្លូវទេមែនបាទតោះជើងហ្នឹងទីតន្ត្រីដាក់បានទីនេះអូដូចឡើងភ្នំអញ្ចឹងបងប្អូនណាដាក់ឡើងភ្នំឡាស្រំគិរីរុក្ខារាមដែលស្ថិតនៅភូមិទឹកល្អឃុំក្រាំងលាវស្រុកលៀបអៀខេត្តកំពង់ឆ្នាំងដែលនៅម្ដុំវត្តសុទ្ធដែរជីពីវត្តសុទ្ធមកចម្ងាយពីវត្តសុទ្ធមកប្រហែលចូលមកប្រហែលជាបើគិតចិត្តនាទីហ៎10នាទីអីដែរនោះអ្នកឡើងភ្នំមកហើយឈ្មោះស្ដីងវត្តគិរីរុក្ខារាមហៅវត្តពីវត្តតាសាំអានេះខ្ញុំឡើងទៅដល់លើមកគាត់នៅនឹងគាត់ខ្ញុំឡើងទៅលើអូហត់ដែរណាចោតអាស្រោមភ្នំនៅលើភ្នំអូនេះអូស្រោមប៉ុណ្ណាពូណា
អូយហត់នេះកូនយើងឡើងមកដល់លើមកដល់នេះមកនេះអាស្រមស្រមនេះបាទខាងមុខចូលតាមណាពូយ៉ាងពូនាំផ្លូវនេះអញ្ចឹងអត់ណាខ្ញុំកាប់ទេណាបាទបាទខ្ញុំកាប់ទេបាទបាទខ្ញុំឃើញមែននេះសម្បីតែដើមឈើងាប់ហើយក៏នៅរក្សានៅទីនេះគឺអត់បាទបាត់បងអត់ឲ្យរកខិតទៅណាអូសុំលោកតាម្ចាស់ទឹកម្ចាស់ដីកូនចៅសុំមកថតបាទកុំបកាយប្រកាន់កូនចៅអូយងួនបងគឺដើម្បីផ្សព្វផ្សាយគឺព្រៃសុទ្ធតែម្ដងមានតាមមកនេះហើយឡើងមកដល់ជាតិស្អីនឹងមានអូឡើងមកដល់លើអស្រមគឺអូតែមកលើភ្នំហ្នឹងលើដើមឈើហើយកន្លែងនេះអស្រមអស្រមអស្រមឈ្មោះគឺអស្រមគិរីរុក្ខារាមហ្នឹងមកដូចវត្តនេះណែវត្តតាសាមហ្នឹងមែនទេវត្តគិរីរុក្ខារាមកសាងតាំងពីឆ្នាំ2006ប្រហែលបងណាពីណា2006ពុទ្ធសករាជ2550អូដែលជាអំណោយរបស់អាបាទិកានេះយូចៅនឹងអាបាទិកាលឹមប៉ុកលោកអង្គឡាយនិងអ្នកត្រីយូអេនោះសប្រៃតោះយើងត្រឡប់ទៅវិញអញ្ចឹងសូមបងប្អូនលោកយាយលោកតាក៏ផ្លិចមកចូលរួមឲ្យបានច្រើនកុសកដើម្បីបានបច្ច័យកសាងលវងនិងថ្លោងទ្វារថ្មីនៅអាស្រមគិរីរុក្ខារាមឥឡូវខ្ញុំអូមុនលោកឡើងមកដល់លើមកណាលោកនេះមកជុំឥឡូវនេះដែរអូតំចាំកើតវាអត់មានអីចាស់ចាណាមកអត់ចាសុំបែរគិតឈើងប់នេះគេអត់ទៅយកទេណាកន្លែងនំបន់ស័ក្តិសិទ្ធិនេះទៅបែរទៅចូលទៅវិញទៀងយើងនៅក្រោមនេះទេបាទចាស់នៅក្រោមប៉ុន្តែគាត់នៅចូលមកទៅហាងតែម៉េចស្ងាត់ឆឹងបាទបិណ្ឌខ្ញុំវិញហ្នឹងទៀងទាំងអស់បើនៅក្នុងមកទួដីហ្នឹងអត់មានទៀងទេបាទហ្នឹងមកទួហ្នឹងមានទៀងតែជុំវិញនេះមានខាងក្រៅទៅមានបាទមានប៉ុន្តែគាត់នៅចូលមកដល់ក្នុងហ្នឹងពឹបស្ងាត់ហ្មងមានសលេងសត្វអត់ចូលណាម្ដងចូលឡើងមានចឹងសាំងបើចូលបើនៅលើនឹងភ្នំມັນស្ងាត់គេឲ្យនៅតាមជីជើងក្រុមនឹងអត់មានអត់មានផ្ទះនៅទេអូមានតែនៅទៅខាងផ្លូវទេយ៉ាតែយើងធ្វើដំណើរចុះទៅវិញហ៎បាទតោះនេះគួរជួបគ្នាថ្ងៃទី30ខែឧសភាចុងខែហ្នឹងហើយកន្លែងប៉ុណ្ណឹងមិនដឹងថាមនុស្សមកបានម៉ាននេះមើលដើមនេះនេះបាទបាទដើមគេនេះពូធំហ្នឹងដើមខ្លងដើមខ្លងអូដើមខ្លងណាដើមខ្លងអេខ្ញុំនិយាយតោះធ្វើដំណើរចុះទៅវិញហើយចុះទៅលើភ្នំអាស្រមគិរីរុក្ខារាមបាទខ្ញុំឆ្ងល់ខ្ញុំកូនធ្វើដើមធ្វើដើមងាប់គឺថានៅទាំងអស់នៅគាត់នេះអត់ហ៊ានយកទេយកទៅណាបើកន្លែងសការៈបូជាអត់មានអ្នកហ៊ានយកទេហ่าមើលថាសំបណ្ដៅខ្ញុំទៅខ្ញុំស្ដាយដល់អូទៀតមិនចាំមានចាយថ្ងៃហ្នឹងនឹងដឹងណែនណែនណែនទៀតណែនណែនមើលទ
ុំបីស្លឹកជើងអត់ណាញ៉ាំយកដែរសុំបីស្លឹកជើងអត់ណាញ៉ាំយកបាទតែការពៀបានល្អខែប្រាំងខ្វាតតែឆេះឬធ្លាក់អត់មានមីនេះបាទអត់មានឆេះអានេះមកតែមានអ្នកដុតកន្លែងនោះអត់ឆេះអត់ទេទោះបីខ្ញុំដុតខ្ញុំដុតតែខ្ញុំចាំអាចចូលខ្ញុំដុតដុតអាខ្លួនអាខ្ញុំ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 បាទសុំសុំកាប់បាទហ្នឹងខ្ញុំគិតកូនឈើប្រព័ន្ធណាដែលដុះមកគឺថាទុកទាំងអស់ហ្មងអត់មានអត់មានទេដកអត់មានកាប់ទៅណាទេតែអញ្ចឹងវីដេអូនេះគឺមានតែត្រឹមប៉ុណ្ណេះណាបងប្អូនលោកយាយលោកតាអញ្ចឹងមានតែបងប្អូនលោកយាយលោកតាចាំមកចូលរួមនៅក្នុងថ្ងៃទី30ហ្មងទៅ30ខែឧសភាហើយចាំជួបបាទ2024នៅចុងខែឧសភានេះណានៅក្នុងអាស្រមគិរីរុក្ខារាមស្ថិតនៅក្នុងភូមិទឹកល្អឃុំក្រាំងលាវស្រុកលៀបអៀខេត្តកំពង់ឆ្នាំងគឺនៅជីផែកន្លះម៉ោងឯងពីអាស្រមលោកតាសុតវត្តសុតអានោះលវងកំពុងតែធ្វើណាបងប្អូនបាទសូមតសូមដល់ប៉ុណ្្នេះបងប្អូនលោកយាយលោកតាសូមអរគុណសូមជម្រាបលា